បាទលោកលោកស្រីនាងកញ្ញាជាទីមេត្រីសម្រាប់ព័ត៌មានបន្តទៀតនេះតាមរយៈសេចក្តីប្រកាសព័ត៌មានស្តីពីលទ្ធផលនៃកិច្ចប្រជុំក្រុមប្រឹក្សាជាតិគាំពារសង្គមលើកទី12នៅថ្ងៃទី30ខែកក្កដាឆ្នាំ2024បានឲ្យដឹងថារាជរដ្ឋាភិបាលបានចំណាយថវិកាអស់ជាង 1,000 លានដុល្លារលើការអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះប្រមាណជា 700,000 គ្រួសារលំអិតព័ត៌មានសូមស្ដាប់សេចក្តីរាយការណ៍របស់លោកហ៊ុនស៊ីឡូនរាជរដ្ឋាភិបាលកម្ពុជាបានចំណាយថវិកាអស់ប្រមាណ 1,359 លានដុល្លារអាមេរិកលើការអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះប្រមាណ 700,000 គ្រួសារស្មើនឹង 2.8 លាននាក់យោងតាមសេចក្តីប្រកាសព័ត៌មានស្តីពីលទ្ធផលនៃកិច្ចប្រជុំក្រុមប្រឹក្សាជាតិគាំពារសង្គមលើកទី12នៅថ្ងៃទី30ខែកក្កដាឆ្នាំ2024បានឲ្យដឹងថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ឆ្លាតវៃប្រកបដោយចក្ខុវិស័យវែងឆ្ងាយនិងប្រកបនិយមរបស់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីបានដាក់ឲ្យអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេលប្រយុទ្ធប្រឆាំងជំងឺ COVID-19 នៅថ្ងៃទី24ខែមិថុនាឆ្នាំ2020ប្រពន្ធដដែលបញ្ជាក់ថាការអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់នេះមានរយៈពេល46ខែដែលក្នុងនោះការអនុវត្តពេញលេញរយៈពេល43ខែពីខែមិថុនាឆ្នាំ2020ដល់ខែធ្នូឆ្នាំ2023និងការអនុវត្តយុទ្ធសាស្ត្រចាក់ចេញពីកម្មវិធីមានរយៈពេល3ខែខែមករាដល់ខែមីនាឆ្នាំ2024ដោយបានផ្ដល់សាច់ប្រាក់ឧបត្ថម្ភប្រចាំខែដល់គ្រួសារក្រីក្រនិងងាយរងគ្រោះចំនួនប្រមាណ 700,000 គ្រួសារស្មើនឹង 2.8 លាននាក់ដោយបានចំណាយថវិការដ្ឋសរុបចំនួន54,38,486លាន411,000រៀលឬស្មើនឹង 1,359.62 លានដុល្លារអាមេរិកកន្លងមកក្នុងគោលបំណងលើកកម្ពស់ប្រសិទ្ធភាពនិងប្រតិតល្យការនៃការអនុវត្តកម្មវិធីក្រុមប្រឹក្សាជាតិគាំពារសង្គមបានរៀបចំវាយតម្លៃជាប្រចាំសម្រាប់កម្មវិធីឧបត្ថម្ភសាច់ប្រាក់នេះរួមមានទាំងការវាយតម្លៃលើកម្មវិបាករបស់កម្មវិធីលើសង្គមសេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់ប្រជាជននិងការវាយតម្លៃលើដំណើរការនៃការអនុវត្តកម្មវិធីផងដែរក្រោយពីបានបិទបញ្ចប់ការអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់នេះរាជរដ្ឋាភិបាលក៏បានសម្រេចដាក់ឲ្យអនុវត្តកម្មវិធីជាតិជំនួយសង្គមក្នុងកញ្ចប់គ្រួសារតាមរយៈការធ្វើស្ថាបនូនីយកម្មនិងសមាហរណកម្មកម្មវិធីជាតិជំនួយសង្គមទាំងអស់ដើម្បីពង្រីកការគ្របដណ្ដប់បង្កើនប្រសិទ្ធភាពនិងការវិនិយោគហិរញ្ញវត្ថុជាមួយនឹងវឌ្ឍនភាពនៃការអនុវត្តកម្មវិធីនេះ